ចង់ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបគ្នាជាថ្មីនៅសួនសត្វភ្នំពេញសាហ្វារីថ្ងៃនេះ admin នឹងនាំអឺអារម្មណ៍ពុកម៉ែបងប្អូនទៅជួបជាមួយនឹងកិច្ចសម្ភាសន៍អឺភ្ញៀវកិត្តិយសដែលអញ្ជើញមកលេងនៅសួនសត្វភ្នំពេញសាហ្វារីអញ្ចឹងតោះទៅទស្សនាទាំងអស់គ្នាចាជម្រាបសួរបងប្រុសចាឈ្មោះអីដែរវឌ្ឍនៈសំណាងហ៎ជួយមកពីសាលាណាដែរអូនមីគីវេហើយមកលេងសួនសត្វណាដងអីលើកទី1អូចាស់ឃើញសត្វអីខ្លះហីខ្លាកំរីទៀតកពើច្រើនតែតាឃើញច្រើនតាហើយអូឃើញឆ្កែទៀតឃើញឆ្កែនឹងធ្វើអីគេលោតចូលកង់ភ្លើងអត់ដែរមានទេណាពុកម៉ែបងប្អូនឆ្កែលោតចូលកង់ភ្លើងដល់ពេលឃើញអញ្ចឹងមិនដែររន្ធត់អត់អត់ទេតែតែពេលមើលហ្នឹងអឺមិនដែរអារម្មណ៍ឡំមើលហ៎ចាហើយចុះអឺអូនអូនមកលេងហ្នឹងអឺស្រឡាញ់សត្វអីជាងគេហ៎ចៀមសត្វចៀមហ៎ចុះបើសិនបងឲ្យសត្វមួយយកអត់អត់យកទេមិនចឹងហ៎ អត់មានពេលមើលអូយចាហើយឲ្យប៉ាម៉ាក់មើលហ៎អូគាត់រវល់ចាឥឡូវនេះបងមានតុក្កតាជូនអូនហើយជារង្វាន់ចា